្វើរដងខ្ញុំទាំងលោតែខ្ញុំមិនទ្រាំគឺទ្រាំទៀតមិនបានថ្ងៃថ្ងៃតែអត់មានត្រាំត្រានមកឲ្យដល់ពេលរំខានរំខានដល់គេទីថ្ងៃទៅបានប្រលំដល់ជីវិតឡើងចេះតែឆ្ងល់ឆ្ងល់តែប្រមានស្មានបន្តស្រីមិនដែលឲ្យឃ្លានក៏តែមិនចេះមកញៀនគេសាយគ្រប់គ្រងគ្នាអូលំចាស់តែខ្ញុំអើយដាច់ខ្យល់ស្លាប់ហើយខ្ញុំទ្រង់ចុកចាប់បានព្រៀមត្រង់ព្រៀមត្រង់ពេញក្នុងខ្លួនខ្ញុំចង់តែដល់កេងតើពួនតើពួនតើពួនឲ្យបានកុំមកជុំដៃយ៉ាងណឹងแล้วได้เจอสลับหาย